អើយច្រើនណាស់ចា៎ឥឡូវនៅពេញម្ដាយហើយហើយខ្ញុំនេះនៅមកជាភ្លុះធំបាទអឺតាក់តងនឹងបញ្ហាផ្លូវទូទាំងនជនអឺផ្លូវនៅបរិយលឹមឈៀងហាក់ដែលកាលពីមុនយើងថាផ្លូវនោះជាកន្លែងបលាយជាកន្លែងអូប៉ុន្តែឥឡូវនេះផ្លូវនឹងចាប់ផ្ដើមធ្វើហើយបាទក្រោយពីការផ្សព្វផ្សាយហើយមហាជនមើលឃើញថាវាអញ្ចឹងមែនឥឡូវនេះចាប់ផ្ដើមធ្វើហើយអញ្ចឹងឥឡូវនេះខាងថៅកែបរិយលឹមឈៀងហាក់គាត់ជាអ្នកចេញមុខធ្វើតែម្ដងពីព្រោះពីមុនថាផ្លូវនេះគឺខាងសូនីក្រុមហ៊ុនសូនីជាអ្នកទទួលខុសត្រូវចឹងអ្នកដែលរស់នៅតាមផ្លូវនេះគាត់ចាប់ផ្ដើមមានក្តីសង្ឃឹមឡើងវិញហើយបាទក្រោយពេលដែលផ្ទះរបស់គាត់ចាប់ផ្ដើមទិញហើយរួចហើយទៅនៅផ្ទះជួលចា៎ទិញផ្ទះថ្មីផ្ទះល្វែងបានតែទៅនៅផ្ទះជួលដោយសារតែមុខផ្ទះរបស់គាត់ទាល់តែយកទូកឆ្លងបានបានបាទឥឡូវនេះកំពុងតែធ្វើហើយប៉ុន្តែខាងបរិយលឹមឈៀងហាក់ខាងតកែបរិយលឹមឈៀងហាក់ហ្នឹងគាត់ក៏ត្អូញត្អែដែរថាវារដូវភ្លៀងពិបាកធ្វើមិនអីទេអឺភ្លៀងក៏ភ្លៀងទៅថាអោយតែថាធ្វើចាំដល់ស្ងួតបន្តិចធ្វើក៏បានដែរប៉ុន្តែអោយតែប្រាប់ថាធ្វើផ្លូវនឹងធ្វើតែប៉ុណ្ណឹងមកតែឥឡូវធ្វើហើយណាបាទបលាយមែនណាអូមែនណាមែនចេះនិយាយឲ្យផ្លូវនឹងផ្លូវកំពូលឡានដឹកធ្ងន់ធ្ងន់ទៅឆ្លងកាត់ចាចាណាហើយឥឡូវមើលចាំមើលធ្វើផ្លូវនឹងបើសិនជាខាងតកែបរិយលឹមឈៀងហាក់គាត់ធ្វើអានេះអានឹងធម្មតាទេនៅបរិយរបស់គាត់មិនអញ្ចឹងចាបាទធ្វើឲ្យបរិយរបស់គាត់នឹងមានតម្លៃចាធ្វើឲ្យបរិយរបស់គាត់នឹងគេចង់ទិញតទៅទៀតបាទចុះបើសិនជាបរិយមួយមួយគាត់ចាប់ដើមធ្វើតែផ្ទះលក់រួចហើយគាត់អត់ធ្វើផ្លូវណាណាគេចង់ទៅនៅអត់ទេអត់ចង់ទៅនៅទេចាបាទដូចបរិយគេខ្លះខ្ញុំឃើញមុនពេលគេធ្វើបរិយគេធ្វើផ្លូវចាចាធ្វើមកស្អាតអញ្ចឹងមកមកស្អាតដូចពេញហួតអញ្ចឹងគាត់ធ្វើផ្លូវមកស្អាតដាំដើមឈើជួយ៉ាងតិចរួចហើយបានគាត់ធ្វើបរិយចាបាទដល់ពេលអញ្ចឹងអ្នកចង់ទៅមើលផ្លូវស្អាតអញ្ចឹងបើចូលទៅមើលបន្តិចមើលចាណាអត់មានអីភុកអីផងចូលបន្តិចមើលអើតមើលអើតមើលដូចពេញចិត្តអើតមើលដូចស្រឡាញ់យកបដោយកក់មួយផ្លឹបហើយដល់ពេលខ្ញុំទៅមើលឲ្យមកល្វែងមួយផ្លឹបចាំបងរំលោះមកឲ្យនេះឲ្យបងរំលោះមិនឲ្យដាច់ទេណាគឺបរិយគេប៉ុណ្ណាប៉ុណ្ណីឲ្យងាយងាយមែនហ៎ហើយឯងឯងសាច់ចាំងឯងតិចទៅអឺអីអីខ្លាយជាអ្នកសាច់ចាំងតបោះអីហ្នឹងគឺលើគាត់គេដឹងអារម្មណ៍ល្អអារម្មណ៍ល្អថ្ងៃហ្នឹងដល់ពេលគាត់អារម្មណ៍អត់ល្អដល់បាទឥឡូវនេះអឺបជាបរតដែលរស់នៅតំបន់បរិយលឹមជាងហាក់ចាប់ដើមមានសង្ឃឹមវិញហើយហើយនៅខាងផ្លូវផ្សេងផ្សេងទៀតដែលគាត់កំពុងតែត្អូញត្អែនោះគាត់កំពុងតែសម្លឹងមើលចឹងដែរផ្លូវភ្នំពេញថ្មីផ្លូវនោះគេកំពុងធ្វើតែគាត់ថាគេកំពុងធ្វើនឹងវេទនាណាកំបាច់ទៅទេលោកអើយហើយនឹងអាផ្លូវស្ទឹងមានជ័យនេះក៏ចឹងដែរអាផ្លូវពីចមោះជ្រូកយើងស្ទឹងមានជ័យផ្លូវវែងស្រេងត្រឹមមកដល់ត្រឹមកន្លែងផ្សារស្ទឹងមានជ័យលោកអើយមិនបាច់ទៅទេបាទពិបាកណាស់ជិះឡានលិចឡានទេឡានកូឡាមកមកដាក់លិចមកតែវាខែភ្លៀងតែគាត់គេគឺធ្វើហើយគេធ្វើគេពុំធ្វើបាទឥឡូវទ្រាំតិចបាទសូម្បីតែផ្លូវខាងខ្ញុំក៏លោកអើយដែរបាទផ្លូវចាប់ពីកន្លែងវាលស្បូវនេះទៅទៅដល់ផ្សារច្បារអំពៅ
បាទធ្វើម៉េចបើគម្រោងដែលត្រូវធ្វើហ្នឹង2014ចុង2014អាខែ12ហ្នឹងធំទៀតធ្វើហើយចិត្តចូលខែ11ឥឡូវបាទឥឡូវហ្នឹងឃើញខាងគមនាគមន៍ខាងមន្ទីរសាធារណការហ្នឹងលុបចុះលុបឡើងលុបចុះលុបឡើងដែរប៉ុន្តែដោយសារភ្លៀងខ្លាំងខ្លាំងពេកណាបាទក៏លុបតទៅទៀតទៅបាទសូមបញ្ចប់រឿងហ្នឹងប៉ុណ្ណឹងទៅទេសនិជនឥឡូវនេះក៏លេចទៅមើលតកតងអំពីជីវិតអ្នកកសែតវិញជីវិតអ្នកកសែតកាលពីម្សិលមិញនេះខ្ញុំបានចូលរួមនៅក្នុងសិក្ខាសាលាមួយដែលរួមអាជីពជាមួយនឹងក្រុមអ្នកសារព័ត៌មានទូទាំងនិជននេះគឺក្រុមអ្នកសារព័ត៌មានវ័យក្មេងដែលកំពុងតែបណ្ដុះបណ្ដាលដោយមជ្ឈមណ្ឌល CCIM បាទដែលមជ្ឈមណ្ឌលនេះហៅកាត់ថាមជ្ឈមណ្ឌលកម្ពុជាដើម្បីផ្សព្វផ្សាយពួកដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបាទអញ្ចឹងពួកគេសប្ដថ្ងៃនេះគេចង់និយាយថាអ្នកសារព័ត៌មានអាជីពអ្នកសារព័ត៌មានវិជ្ជាជីវៈនិងអ្នកសារព័ត៌មានគ្មានអាជីពរួមជាមួយនឹងអ្នកសារព័ត៌មាននៅតាមសហគមន៍ពួកគាត់ចង់សាកសួរអំពីការផ្ដល់ព័ត៌មាននៅពេលដែលគាត់មិនមែនជាអ្នកសារព័ត៌មានអាជីពបានន័យថាគាត់អត់ទាន់មានស្ថាប័ននេះអត់ទាន់មានស្ថាប័នដែលគាត់នៅទេតែគាត់ចង់ថាគាត់យល់អំពីព័ត៌មានតើតើគាត់អាចផ្ដល់ព័ត៌មាននឹងទៅឲ្យសារអ្នកសារព័ត៌មានអាជីពបានដែរឬទេបាទគាត់ចង់ផ្ដល់អញ្ចឹងប៉ុន្តែអ្នកទន្ទឹមនឹងការផ្ដល់ព័ត៌មានឲ្យអ្នកព័ត៌មានអាជីពតើគាត់ត្រូវធ្វើដូចម្ដេចបាទនេះដែលគាត់ចង់លើកឡើងនៅកាលពីម្សិលមិញបាទអញ្ចឹងនៅពេលនោះខ្ញុំក៏បានចូលរួមនៅក្នុងនោះដែរដោយមានការបတ်បង្ហាញបတ်អន្តរកម្មបង្ហាញនៅបတ်វិសោធន៍ខ្លះៗដែលខ្ញុំបានជួបរួចហើយជម្រាបទៅខាងក្រមការងារខាងអ្នកសារព័ត៌មានមានអាជីពសារព័ត៌មានវិជ្ជាជីវៈនិងសារព័ត៌មានផ្សេងៗទៀតក្នុងនេះក៏គេបានលើកឡើងអំពីបញ្ហាគ្រប់បែបយ៉ាងទាំងអស់នៅក្នុងសហគមន៍នៅក្នុងសង្គមទាំងមូលតាក់ទងដូចជាបញ្ហាកម្មកររោងចក្រកាត់ដេរធ្វើកោតកម្មតាក់ទងដូចជាកង្វល់របស់ប្រជាពលរដ្ឋរស់នៅតាមបណ្ដាជនបទហើយនឹងរឿងខ្លះទៀតជុំវិញអំពីបញ្ហាវិវាទដីធ្លីថាតើការផ្ដល់នៅព័ត៌មានទាំងអស់នេះដោយរបៀបណាបាទដោយរបៀបណាអញ្ចឹងសារព័ត៌មានអាជីពសារព័ត៌មានវិជ្ជាជីវៈយើងត្រូវតែនិយាយអ្វីដែលពិតនិយាយអ្វីដែលមានភ័ស្តុតាងការនិយាយស្ដីទៅលើប្រព័ន្ធផ្សព្វផ្សាយការសរសេរព័ត៌មានគឺយើងត្រូវតែផ្អែកទៅលើភ័ស្តុតាងគ្រប់គ្រាន់បាទនេះទើបយើងចាត់ទុកថាជាអ្នកសារព័ត៌មានអាជីពអ្នកសារព័ត៌មានមានវិជ្ជាជីវៈអញ្ចឹងពួកគេបានចាត់ទុកថាវិស័យព័ត៌មានគឺសំខាន់បំផុតសម្រាប់ប្រជាពលរដ្ឋទូទៅដោយសារតែប្រជាពលរដ្ឋនៅតាមសហគមន៍ប្រជាពលរដ្ឋនៅតាមតំបន់ជនបទខ្លះគាត់ចង់បាននៅកង្វល់របស់គាត់ផ្ដល់ទៅដល់ប្រជាពលរដ្ឋឯមូលដ្ឋានប្រជាពលរដ្ឋផ្ដល់មកដល់ថ្នាក់ដឹកនាំខាងលើឲ្យបានជ្រាបអំពីកង្វល់ប៉ុន្តែពេលនោះគាត់មិនដឹងថាតើទៅផ្ដល់ព័ត៌មានដោយរបៀបណាបាទអញ្ចឹងខាងខ្ញុំក៏បានដោយសារតែខ្ញុំនៅក្នុងក្រុមអ្នកសារព័ត៌មានដែរហើយគាត់ចង់ឲ្យខ្ញុំធ្វើបទបង្ហាញពីបទពិសោធន៍កន្លងមកថាតើខ្ញុំជួបឧបសគ្គអីខ្លះហើយខ្ញុំត្រូវធ្វើដូចម្ដេចខ្លះដើម្បីឲ្យคลายជាអ្នកកសែតដែលអ្នកសារព័ត៌មានមួយដែលគេចូលចិត្តគេចូលចិត្តទស្សនាបាទអញ្ចឹងអ្វីដែលយើងចង់និយាយគឺអ្នកសារព័ត៌មានយើងត្រូវតែនិយាយការពិត
ត្រូវតែនិយាយអ្វីដែលហេតុការកើតឡើងយើងកុំយកលុយជាប្រយោជន៍សម្រាប់ព័ត៌មានមិនមែនបានន័យថាយើងមិនចេះចាយលុយទេប្រយោជន៍បានន័យថាបើសិនជាយើងធ្វើព័ត៌មានជាធនូនឹងទឹកប្រាក់នោះព័ត៌មានច្បាស់ជាមិនឯករាជ្យទេព្រោះប៉ុន្តែក៏យើងត្រូវតែថ្លឹងថ្លែងថាតើព័ត៌មានប្រជាពលរដ្ឋរបស់យើងទទួលយកបានដោយកម្រិតណាពីព្រោះប្រជាពលរដ្ឋទូទៅគាត់អត់ល្ងង់ទេគាត់ឃើញអីក៏ថាអញ្ចឹងហើយបើសិនជាព្រឹត្តិការណ៍កើតឡើងឯលិចទៅនិយាយឲ្យកើតថាតើគាត់ទទួលយកបានទេអញ្ចឹងគាត់ចង់បានព័ត៌មានដែលពិតប្រាកដមួយសម្រាប់ឲ្យអ្នកសារព័ត៌មាននឹងប្រកាន់នៅវិជ្ជាជីវៈហើយគាត់ក៏បានលើកឡើងនៅសំណួរជាច្រើនជុំវិញអំពីថាតើហានិភ័យសម្រាប់អ្នកសារព័ត៌មានដែលធ្វើព័ត៌មាននឹងមិនពិតខ្ញុំបានលើកតែប្រឈមខ្លួនឯងប្រជាពលរដ្ឋឈប់គ្រប់គ្រងទេគឺប្រឈមជាមួយនឹងប្រជាពលរដ្ឋនៅឯមូលដ្ឋានខ្លះគាត់ជឿទៅលើផ្លូវខុសបាទបញ្ហាទី3គឺបញ្ហាធ្វើឲ្យគេនឹងប្តឹងដោយសារតែការផ្សាយមិនពិតញុះញង់បង្កើតឲ្យមានចលាចលអសន្តិសុខជាតិបើសិនជាយើងផ្សាយព័ត៌មានមិនពិតអញ្ចឹងដើម្បីឲ្យផ្សាយព័ត៌មានពិតយើងផ្សាយរបៀបណាទី1អ្នកត្រូវតែរិះគន់ក្នុងនាមស្ថាបនាទី2អ្នករិះគន់ដើម្បីឲ្យគេកែខ្លួនទី3អ្នករិះគន់ត្រូវតែបើកផ្លូវឲ្យគេកែខ្លួនធ្វើយ៉ាងណាកុំឲ្យរិះគន់បាត់ផ្លូវណាធ្វើយ៉ាងណាកុំឲ្យការរិះគន់តរច្រកអញ្ចឹងបើសិនជាចរិតនៃការធ្វើព័ត៌មាននឹងការរិះគន់គេត្រូវតែរិះគន់ដើម្បីស្ថាបនាមិនមែនរិះគន់ដើម្បីសម្លាប់គេមិនមែនរិះគន់ដោយសារតែអ្នកមិនឲ្យប្រយោជន៍របស់ខ្ញុំទេបាទនេះដែលយើងត្រូវតែជជែកគ្នាកាលពីម្សិលមិញក្នុងនាមជាអ្នកសារព័ត៌មានដូចគ្នាបាទទោះបីខ្ញុំគេហៅទៅឡើងធ្វើជាវាគ្មិនខាងលើប៉ុន្តែពេលនោះក្នុងនាមជាអ្នកសារព័ត៌មានឯងអត់មានអ្នកធំអ្នកតូចណាទេពេលហ្នឹងអ្នកសារព័ត៌មានទាំងអស់ប៉ុន្តែក្មួយក្មួយខ្លះគាត់ទៅឡើងធ្វើជាអាជីពអ្នកសារព័ត៌មានដើម្បីគាត់ចង់ដឹងខ្លះគាត់ឆ្លងកាត់វគ្គហើយប៉ុន្តែគាត់ពេលខ្លះគាត់អត់ទាន់ឆ្លងកាត់បទពិសោធន៍ច្រើនបាទខ្លះទៀតគាត់ឆ្លងកាត់ហើយប៉ុន្តែគាត់ឆ្លងកាត់ទៅបានតិចតួចបាទអញ្ចឹងដើម្បីបូកផ្សំគ្នាចំពោះវិស័យសារព័ត៌មានតើយើងត្រូវធ្វើដូចម្ដេចបាទអញ្ចឹងបើសិនជាយើងធ្វើជាអ្នកសារព័ត៌មានមិនអាជីពធ្វើជាអ្នកសារព័ត៌មានសរសេរកាសែតមិនវិជ្ជាជីវៈនោះនឹងបាត់បង់ការគ្រប់គ្រងសារព័ត៌មានអ្នកលោកអ្នកនឹងលែងលោកដាច់សារព័ត៌មានរបស់អ្នកនឹងលែងគេមើលបាទនេះអ្វីដែលយើងទៅជែកគ្នាកាលពីម្សិលមិញប៉ុន្តែដាច់ខាតមិនអោយនិយាយការរិះគន់ណាមួយដែលជាការរិះគន់ដើម្បីវាយប្រហារសម្លាប់គេទេបាទនេះដែលការលើកឡើងហើយប្រជាពលរដ្ឋមានសិទ្ធិគ្រប់យ៉ាងដើម្បីផ្ដល់ព័ត៌មានមកឲ្យអ្នកសារព័ត៌មានអាជីពប៉ុន្តែមិនមែនបានន័យថាទទួលព័ត៌មានភ្លាមផ្សាយផ្លែទេត្រូវមើលថាតើព័ត៌មាននឹងវាដូចម្ដេចដែរប៉ុន្តែបើសិនជាផ្សាយរបៀបកង្វល់ខ្លីប៉ុន្តែកង្វល់នោះមិនមែនចោតប្រកាន់ទៅលើអ្នកណាម្នាក់ទេគ្រាន់តែជាកង្វល់សុំជំរាបជឿដំណឹងឲ្យថ្នាក់ដឹកនាំខាងលើជ្រាបអំពីកង្វល់របស់គាត់តែប៉ុណ្ណឹងបាននេះអ្វីដែលការជួបជុំក្រុមអ្នកសារព័ត៌មានកាលពីម្សិលមិញទូទាំងជនឥឡូវសូមបញ្ចប់រឿងនឹងប៉ុណ្ណឹងព្រោះរឿងវាច្រើនណាស់បើសិនជាខ្ញុំនិយាយវាច្រើនបាទប៉ុន្តែឥឡូវយើងងាកមកមើល
ក្រុមនិស្សិតមួយទៀតដែលក្រុមយុវជនរបស់យើងកាន់តែមានការយល់ដឹងខ្ពស់ហើយយុវជនរបស់យើងកំពុងតែមានធនធានចំណេះដឹងខ្ពស់និងកំពុងតែអភិវឌ្ឍខ្លួនដូចជាទំពាំងស្នងឫស្សីអញ្ចឹងកាលពីចុងសប្តាហ៍មុននេះបាទពីថ្ងៃសុខក្រុមនិស្សិតសកលវិទ្យាល័យនឹង AUPP ហើយឬនិយាយជាភាសាខ្មែរថាសកលវិទ្យាល័យអាមេរិកកាំងភ្នំពេញចា៎បាទគាត់បានមកទស្សនកិច្ចនៅស្ថានីយ៍ទូតហងមាសរបស់យើងហើយបំណងនៃដំណើរទស្សនកិច្ចរបស់ពួកគាត់នេះគឺគាត់ចង់ស្វែងយល់អំពីការផ្សព្វផ្សាយព័ត៌មាននៅតនៅក្នុងស្ថានីយ៍ទូតហងមាសរបស់យើងខ្ញុំថាតើមានការវិវត្តដោយរបៀបណាហើយថាតើធ្វើដូចម្តេចដើម្បីឲ្យប្រជាពលរដ្ឋគាត់ចាប់អារម្មណ៍អំពីបញ្ហាព័ត៌មានរបស់ហងមាសកន្លងមកបាទអញ្ចឹងទេម្សិលមិញនេះខាងក្រុមនិស្សិតនៅក្នុងសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញដែលគាត់មកសិក្សានៅកន្លែងយើងគឺគាត់ចង់ស្វែងយល់បែបហ្នឹងមិនមែនបានន័យថាគាត់ចង់ស្វែងយល់គាត់មកធ្វើជាអ្នកសារព័ត៌មានទេទីមួយគាត់ចង់យកបទពិសោធន៍មួយថាតើការគ្រប់គ្រងនៅក្នុងស្ថាប័នមួយបាទមានការគ្រប់គ្រងដោយរបៀបណាទើបធ្វើឲ្យស្ថាប័ននោះមានការលិចមុខលិចមាត់ហើយមានប្រិយភាពទលំទលាយដែលគេទទួលស្គាល់បាទដូចក្រុមបងប្អូនទាំងអស់នេះគឺពួកគេមានឋានៈអនុបណ្ឌិតហ្មងមិនសមហ្នឹងអើថ្ងៃនោះបាទពួកគេបានមកសិក្សានៅក្នុងកន្លែងរបស់ខ្ញុំគឺចង់ស្គាល់អំពីរបៀបរបបនៃការធ្វើការបាទពេលនោះក៏មានសំណួរចម្លើយនៅពេលដែលបងប្អូនចង់សួរដែលមកខាងខ្ញុំថាតើការគ្រប់គ្រងការធ្វើព័ត៌មានដោយរបៀបណាខ្លះបាទអញ្ចឹងពេលនោះយើងក៏បានធ្វើការឆ្លើយតបជាមួយនឹងបងប្អូនដែលចង់ដឹងហើយនឹងកន្លែងធ្វើការរបស់យើងខ្ញុំថាតើមានបុគ្គលិកប្រមាណហើយសូមបញ្ជាក់ខ្ញុំក៏បានបញ្ជាក់នៅក្នុងនឹងដែរលោកអគ្គនាយកក៏បានបញ្ជាក់ប្រាប់ដែរថាសម្រាប់ក្រុមហ៊ុនហងមាសមួយគឺមាន3ស្ថាប័ននៅក្នុងនឹងក្នុងនោះមានផលិតកម្មមានវិស្យុហើយវិស្យុនោះមាន2 104.5 និង 95.7 មេហឺតហើយបន្តមកទៀតគឺទូរទស្សន៍បាទគឺទូរទស្សន៍ហងមាស HD ហើយនឹងក៏យើងមានមួយទៀតគឺ The Voice Record ដែរ Voice Record បាទ Play Record បាទទីរិកອດក៏ជាស្ថាប័នមួយទៀតនៅក្នុងចង្កោមនឹងដែរបាទហើយបន្តិចទៀតយើងនឹងមាន website មួយជាលក្ខណៈក្រុមហ៊ុនធំហើយព័ត៌មានទាន់ហេតុការណ៍ទៀតផងបាទយើងមានច្រើន function នៅក្នុងនឹងហើយពួកគេក៏បានលើកឡើងនៅជាសំណួរជាច្រើនឲ្យព័ត៌មានទាន់ហេតុការណ៍លឿនគេទទួលយកបានពួកបងប្អូនពេលមកដល់ឆ្ងល់ថាពោះនៅក្នុងព្រឹត្តិការណ៍ហងមាសដែលបានផ្សព្វផ្សាយឃើញកន្លែងខ្លះកើតភ្លៀងផ្សាយផ្លែតចា៎បាទខ្លះទៀតម៉ោង1ម៉ោង2យប់ហើយនៅតែមានថាតើអ្នកយកព័ត៌មានដោយរបៀបណាចា៎បាទឲ្យខ្ញុំពន្យល់តាក់ទងអំពីកិច្ចការទាំងអស់នេះបាទអញ្ចឹងក្មួយសិតតែកម្រិតយល់ដឹងដែលយើងមើលឃើញថាពួកគេគឺជាតំពាំងស្នងរស្មីសម្រាប់កូនខ្មែរនៅពេលខាងមុខបាទអញ្ចឹងទេសាលាសកលវិទ្យាល័យអាមេរិកកាំងភ្នំពេញដែលគាត់កំពុងតែដំណើរការដល់
ដល់ល្បីមួយហើយនៅក្នុងស្រុកខ្មែរយើងបាទដែលគាត់ជ្រើសរើសរកគ្រូបង្រៀនដែលសិតតែជនជាតិបរទេសបាទហើយជាពិសេសគាត់ថាយកទៅជនជាតិអាមេរិកកាំងចាពីច្រើនលោកគ្រូអ្នកគ្រូបង្រៀននៅសាកលវិទ្យាល័យនោះគឺជាលោកគ្រូជនជាតិអាមេរិកកាំងសុទ្ធចាអត់មានលោកគ្រូខ្មែរទេចាបាទប៉ុន្តែយ៉ាងណាក៏ដោយបើសិនជាក្មួយក្មួយមិនយកចិត្តទុកដាក់ក្នុងការសិក្សាខ្លួនឯងចង់គ្រូអាមេរិកកាំងក៏ដោយចង់គ្រូបរទេសធុនកម្រិតណាក៏ដោយក៏វានៅទៅមិនរួចដែរប៉ុន្តែសំខាន់ក្មួយក្មួយថាតើចង់បានចំណេះដឹងខ្លួនឯងពិតប្រាកដដែរឬទេឬមួយគ្រាន់តែចង់ទៅរៀនតែសាលាណាដែលល្បីឈ្មោះហើយឲ្យតែមានតែឈ្មោះសាលាល្បីហើយខ្លួនឯងគ្រាន់តែឲ្យតែបានចូលមិនចាំបាច់រៀនបាទសំខាន់លើក្មួយក្មួយឯដែរអញ្ចឹងពួកគេបានមកមើលនេះជាកន្លែងកាត់តរបស់ក្រុមការងាររបស់យើងហើយកន្លែងយកព័ត៌មានរបស់យើងដែលបានធ្វើកិច្ចការបន្តបន្ទាប់តាមពេលវេលាតាមម៉ោងហើយនិងតាមជំនាញនីមួយៗពួកយើងនៅទីនេះយើងមានបែងចែកអ្នកសារព័ត៌មានអ្នកសរសេរព័ត៌មានផ្សេងបាទហើយជំនាញអ្នកសារព័ត៌មាននេះគឺមានផ្នែកសេដ្ឋកិច្ចមានព័ត៌មានអន្តរជាតិមានព័ត៌មានសម្រាប់ជាតិព័ត៌មានផ្លែកផ្លែកព័ត៌មានកីឡាយើងចែកដាច់ដាច់ដោយឡែកពីគ្នាបាទហើយទៅទៀតយើងនឹងមានស្ថានីយ៍ទូរទស្សន៍របស់យើងមួយ channel ទៀតបាទដែលនឹងត្រូវចេញនៅពេលខាងមុខដោយសារតែយើងមានកម្មវិធីពេញអស់ទៅហើយហើយនៅសល់កម្មវិធីច្រើនទៀតដែលយើងមិនអាចដាក់ចូលបាននៅទូទាស់ចាស់អញ្ចឹងនឹងមាននៅក្នុងកម្មវិធីទូទាស់ថ្មីបាទហើយនៅក្នុងកម្មវិធីរបស់យើងមួយមួយក៏យើងបានជម្រាបទៅបងប្អូនទាំងអស់ឲ្យបានជ្រាបថាចំពោះ license concert បាទ entertainment ឯផ្សេងផ្សេងហ្នឹងគឺlicense ខ្លះយើងត្រូវបានទិញពីក្រៅប្រទេសដោយរក្សាសិទ្ធិនៅ license របស់គេយើងមិនអាចធ្វើបំលែងពីគេដោយមិនបានទិញនោះទេបាទដូចជាជាក់ស្ដែងនៅកម្មវិធី The Voice Cambodia អញ្ចឹងបាទឥឡូវនេះល្បីហើយសួរថាហេតុអីបានជាហងមាសយក style តាមគេមិនមែនយក style តាមគេទេគឺយើងទិញ license គេចាចាបើសិនជាមិនបានទិញគេគេប្តឹងអ่ะបាទហើយបងប្អូនដែលនៅក្នុងការប្រកួតប្រជែងនៅក្នុង The Voice Cambodia មិនទាន់ចប់នេះកុំភ័យឲ្យសោះថាហងមាសមានបាក់ពួកអ្នកមានអ្នកក្របានជាប់អត់ទេព្រោះកម្មវិធី The Voice Cambodia នេះគឺជាកម្មវិធីស្នងសម្រាប់អ្នកចំណូលអ្នកយុវជនចំនួនថ្មីបាទចំនួនថ្មីអ្នកចាស់មិនទៅណាទេគាត់ថាធម្មតាតែចាស់វាចេះតែវិលទៅមុខហើយអញ្ចឹងក៏យើងត្រូវតែជ្រើសរើសយុវជនជាចំនួនក្រោយថាអ្នកណាអាចតបស្នងសម្រាប់អ្នកចាស់បានបាទគឺបន្តបន្តអញ្ចឹងដូចខ្ញុំអ្នកនិយាយព័ត៌មានអញ្ចឹងសួរថាខ្ញុំនឹងនិយាយដល់អាយុ80ទេយអូនមកនិយាយមកដេកនិយាយអីយវាត្រូវតែមានអ្នកស្នងដើម្បីទទួលព័ត៌មាននិយាយតគ្នាបាទតែមានឱកាសសម្រាប់យុវជនរបស់យើងហើយគឺយើងត្រូវតែតបស្នងអញ្ចឹងដូចជាថ្ងៃអាទិត្យយុបមិញអញ្ចឹងគឺឆ្លងដល់វគ្គកម្រិតបន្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 តអញ្ចឹងអ្នកណាដែលឆ្លៀសវៃជាងគេអ្នកណាដែលគេឆ្លាតជាងគេអ្នកណាដែលសំលេងបានជាងគេអានឹងពេលហ្នឹងនឹងត្រូវជាប់ហើយប៉ុន្តែកុំភ័យថាអ្នកខ្លះជំរុះបន្តបន្តក្នុងវគ្គហ្នឹងមិនមែនបានន័យថាជំរុះហងមាសអត់យកទេយកប៉ុន្តែយកទៅដាក់តាមកម្រិតកម្រិតបាទបងប្អូនខ្លះធ្លាក់មែនប៉ុន្តែមិនមែនបានន័យថាធ្លាក់ផុតពីហងមាសទេ
ហងមាននៅរឹសអញ្ចឹងឃើញឯងពេលខ្លះអ្នកធ្លាក់ឃើញមានឱកាសចូលច្រៀងនៅក្នុងកម្មវិធីឯងចាចាបាទពួកគេនឹងជាប់កិច្ចសន្យាជាមួយនឹងហងមាសដែរបាទពីព្រោះផលិតកម្មហងមាសត្រូវការមនុស្សច្រើនណាទូទៅហងមាសត្រូវការមនុស្សច្រើនណាបាទអញ្ចឹងទេតំពាំងស្នងរស័យក្រុមយុវជនចំនួនក្រោយនេះហើយគឺជាអ្នកតបស្នងបាទបើសិនជាយើងមិនរើសមនុស្សសម្រាប់តបស្នងទេពេលដែលយើងចប់អ្នកចំនួនមុននោះផុតទៅអីចប់មកបិទទូទាស់មកទៅអីបិទកម្មវិធីមកឲ្យបាត់បិទផលិតកម្មមកទៅអីហើយកុំភ័យណាកម្មវិធី The Voice Cambodia នេះគឺបរទេសគេមកអង្គុយចាំមើលមកចាំមើលមកលេងខុសទម្រង់របស់គេតែបន្តិចគេនេះអត់យល់ទៀតអត់យល់ចាចាហើយបើសិនជាធ្វើកម្មវិធីអត់ដូចរបស់គេគេដកទៅវិញចាគេអត់លក់ទៀតចាចាអត់លក់ព្រោះកាលណាធ្វើឲ្យអន់កម្មវិធីនឹងទៅអន់ដល់គេចាចាម្ចាស់ឡៃហ្នឹងចាអើកុំច្រឡំថាពួកមានលេចលឺខ្លះថាអូអ្នកជាប់ឡើងមកលើអ្នកមានហ្នឹងបាទចាអូកូនអ្នកធំហ្នឹងអត់ទេហងមាសអត់មាននិយាយកូនអ្នកធំកូនអ្នកមានកូនអ្នកក្រទេពេលពោះយកមកកូនអ្នកមានកូនអ្នកធំអីយកមកឲ្យទៅធ្វើបង្ហាញសមត្ថភាពខ្លួនឯងអត់កើតធ្វើម៉េចចាបើអញ្ចឹងបើយើងអត់សមត្ថភាពយកមកតតកូលអាម៉េចណាមួយអ្នកជាប់មួយមួយយើងមានការបោះឆ្នោតពីមហាជនអ្នកទស្សនាដែរចាពីគណៈកម្មការមកភាកទៅពីមហាជនមកភាកទៅហើយតាមទូរស័ព្ទចាចាតាមទូរស័ព្ទផ្ញើសារចាចាបើផ្ញើសារតាមទូរស័ព្ទចាហើយអញ្ចេះដែរណាថ្ងៃមុនមានបរិយយុវជនមួយណាដែលថាយុវជននៅ UNRE ដែលថាជាប់ឡើងលំដាប់ហើយហើយដូចហើយគាត់ដោយសារតែគេអាណិតគាត់ដែលពីកំសត់ពេកចាចាចាឈ្មោះសវីបាទឈ្មោះសវីអញ្ចឹងស្រីប្រុសហ៎ចាសវីស្រីប្រុសចាប្រុសចាចាប្រុសហ៎ដែរដោយសារតែមានការអាណិតពីមហាជនច្រើនគេអាណិតដោយសារជីវភាពគាត់ទី1ទី2ទៅការតស៊ូចាចាតាមពិតទៅកម្មវិធីរបស់យើងទី1ការជ្រើសរើសមិនមែនឲ្យពិន្ទុតាមរយៈការអាណិតទេចាមិនឲ្យពិន្ទុតាមរយៈក្រអីចាប៉ុន្តែបើសិនយើងមិនមែនក៏មិនមែនស្អប់ដែរប៉ុន្តែយើងត្រូវការគាត់ក្រដោយគាត់កំសត់ហើយបើគាត់សំលេងបានហើយដាច់ខាត់ត្រូវតែជាប់ចាព្រោះពួកគាត់កាលណាជាប់ហើយមិនត្រូវមកប្រចាំនៅស្ថានីយ៍នៅប្រចាំនៅផលិតកម្មចុះឲ្យអ្នកអត់សំលេងកើតមកប្រចាំផលិតកម្មមិនកើតអញ្ចឹងបាច់បារម្ភឲ្យទូបីមាននៅក្នុង Facebook ខ្លះគាត់ត្រូវការរិះគន់ថាតាក់តងនឹងអូដាក់ពិន្ទុតបពួកគ្នាបើសិនជាធ្វើតតាដាក់ពិន្ទុយកតបពួកច្រៀងអត់កើតកាយវិការមិនកើតមិនផលិតកម្មនឹងដួលហើយអ្នកណាយកទៅចាបាទហ្នឹងគាត់តែចង់ជម្រាបជូនប៉ុណ្ណឹងឯងហើយអត់ទាន់ចប់ឯងអាទិត្យហ្នឹងទៀតហើយចាបាទបន្តរហូតបាទហើយអរគុណចំពោះខាងក្រុមនិស្សិតដែលបានមកទស្សនកិច្ចនៅស្ថានីយ៍របស់ខ្ញុំប៉ុន្តែខ្ញុំចង់ដឹងដែរថាតើតើនៅពេលដែលមកទស្សនកិច្ចនៅក្នុងស្ថានីយ៍របស់ខ្ញុំមានបំណងអីខ្លះចង់ជួបគាត់តែម្ដងទៅបាទជួបទាំងលោកគ្រូជួបទាំងក្រុមនិស្សិតដែលគាត់មានទស្សនៈនៅពេលដែលគាត់មកទស្សនកិច្ចនៅក្នុងស្ថានីយ៍ទូទាស់ហងមាសកាលពីថ្ងៃសុក្របាទសូមអញ្ជើញ View on television station here យើងចង់ទៅមើលស្ថានីយ៍ទូទាស់ក្នុងស្ថានីយ៍ព្យុះតែយើងគិតថាស្ថានីយ៍ហងមាសថ្មីតែមានហើយមានបច្ចេកវិទ្យាផ្សាយផ្សាយនឹងថ្មីហើយផលិតកម្មវិធីគួរចាប់អារម្មណ៍អញ្ចឹងបានសម្រាប់ចាត់ថាមក
ក្រោយពីបានមើលហ្នឹងគាត់យល់ថាទី1គឺវាគួរចាប់អារម្មណ៍ដោយសារមានបច្ចេកវិទ្យាស្ថានីយ៍គួរចាប់អារម្មណ៍ដោយសារមានបច្ចេកវិទ្យាថ្មីថ្មីហើយគិតថាយើងអាចមើលឃើញបានថាស្ថានីយ៍កំពុងតែសម្លឹងមើលទៅមុខដោយសារឃើញរបៀបរបបការងាររបស់ក្រុមការងាររបស់ហងមីហើយគិតថាហងមីកំពុងតែព្យាយាមដើម្បីឲ្យមានស្តង់ដារអន្តរជាតិដើម្បីប្រកួតប្រជែងលើឆាកអន្តរជាតិបាទនេះគឺលោកគ្រូបាទគ្រូជនជាតិអាមេរិកកាំងបាទចោះទស្សនៈខាងកូនសិស្សវិញបាទខាងនិស្សិតវិញគាត់ទស្សនៈគាត់បាច់យ៉ាងម៉េចដែរបាទសូមជួយបាទអត់មានអារម្មណ៍ថាមកកន្លែងផលិតកម្មហងមាសឬក៏ទូទាស់ហងមាសចង់មកធ្វើជាតារាទេអត់ទេអត់ផងអត់ទេបាទអញ្ចឹងការសិក្សារបស់បងអូននៅពេលអនាគតខាងមុខបងអូនមានសំណៅទៅលើថាតើនឹងត្រូវបំណងប្រាថ្នាចង់ធ្វើកិច្ចការអីទៅពេលខាងមុខអឺក្នុងថ្ងៃអនាគតខ្ញុំចង់ខ្លាចទៅជាអ្នកជំនួយអ្នកជំនួយបាទខំរៀនដើម្បីទៅធ្វើជាអ្នកជំនួយណាបាទធ្វើជាអុកញ៉ាណាអើចាបាទតាមពិតមានមានស្រីស្រីពីរអ្នកទៀតមិនក៏ខាងសក្ការីយើងលេខណាក់មកតែមួយចឹងបាទមានក្មួយស្រីពីរអ្នកទៀតចាបាទមើលសក្ការីរបស់យើងបាទបាទបំណងរបស់មួយដែលមកទីនេះចង់ដឹងពីរឿងអីចង់ដឹងថាតើការរបៀបថាមុននឹងធ្វើចេញជាផលិតជាកម្មវិធីមួយមួយហ្នឹងមាន process អីគេខ្លះមានដំណាក់កាលអីខ្លះហើយដល់ពេលបានមកទស្សនាអញ្ចឹងមានអារម្មណ៍ថាចូលចិត្តបាទខ្ញុំយល់ឃើញថាការរៀបចំផលិតកម្មឬក៏កន្លែងណាមួយឃើញដូចមានការរៀបរយហើយមានស៊ីមានការស៊ីចង្វាក់គ្នាអបសាអញ្ចឹងបាទអត់មានអារម្មណ៍ថាមកកន្លែងផលិតកម្មហងមាសឬក៏ទូទាស់ហងមាសចង់មកធ្វើជាតារាទេអត់ទេបាទផងបាទអរគុណបាទអញ្ចឹងការសិក្សារបស់បងអូននៅពេលអនាគតខាងមុខបងអូនមានបាទទូទាំងនេះជននេះគឺជាទស្សនៈរបស់គាត់បាទហើយមិញខាងសហការីខ្ញុំគាត់ដាក់ត្រឡប់ត្រឡិនមកខ្ញុំចង់វិញដែរបាទអញ្ចឹងទេអ្វីដែលគឺខ្ញុំចង់ដឹងគឺចង់ដឹងអំពីបំណងរបស់ក្មួយហើយនឹងទស្សនៈវិស័យរបស់ក្មួយទៅពេលខាងមុខបាទទោះបីពេលនោះក្មួយចង់មកសិក្សាស្វែងយល់អំពីការងារមួយផ្នែកខាងសាព័ន្ធខាងផ្នែកប្រព័ន្ធផ្សព្វផ្សាយបាទហើយក៏ដូចជាផ្នែកខាងផលិតកម្មក៏ដូចជាកន្លែងខាងកំសាន្តខាងតន្ត្រីបាទអញ្ចឹងគឺគាត់ចង់ស្វែងយល់តកតងបញ្ហាទាំងអស់នេះទន្ទឹមនឹងចំណេះដឹងទូទៅរបស់គាត់ផ្សេងផ្សេងចា៎បាទអរគុណណាស់ឥឡូវនេះមកវគ្គហ្នឹងគឺដូចជាវែងទៅហើយសូមដាច់មកវគ្គហ្នឹងប៉ុណ្ណឹងចុះបាទហើយឥឡូវនេះយើងសូមបញ្ចប់ត្រឹមប៉ុណ្ណឹង